គ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាវីដេអូនៅលើ Channel កសិកម្មទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីវិលត្រឡប់មកជួបខ្ញុំបានសារជាថ្មីជាមួយនឹង clip វីដេអូថ្មីមួយទៀតផងដែរហើយនៅក្នុងថ្ងៃនេះខ្ញុំបាននឹងលើកយកនៅវិធីសាស្ត្រថ្មីមួយដើម្បីយកមកជម្រាបជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានដឹងពីវិធីសាស្ត្រនៅក្នុងការផលិតចំណីមាន់ដែលចំណាយប្រាក់តិចនិងសម្បូរវីតាមីនជួយឲ្យមាន់របស់ពុកម៉ែបងប្អូននឹងធំធាត់បានលឿនបាទហើយអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរចង់នឹងថាការផលិតចំណីមាន់ដែលចំណាយដើមទុនតិចហ្នឹងគេធ្វើរបៀបម៉េចទៅតាមដានទស្សនាជាមួយនឹងខ្ញុំបាទទាំងអស់គ្នាដូចតទៅបាទអញ្ចឹងមុនពេលដែលពុកម៉ែបងប្អូនអាចធ្វើការផលិតនៅចំណីមាន់បានហ្នឹងគឺពុកម៉ែបងប្អូនត្រូវការគ្រឿងផ្សំមួយចំនួនជាមុនសិនដោយគ្រឿងផ្សំនោះមានដូចជាដើមចេកនឹងចំនួនកន្លះគីឡូកន្ទុកកន្លះគីឡូពោតកន្លះគីឡូទឹកត្រីចំនួន4ស្លាបព្រាហើយនឹងចុងក្រោយគឺវីតាមីនសម្រាប់ចិញ្ចឹមមាន់ចំនួន2ស្លាបព្រាបាយបាទអញ្ចឹងសម្រាប់ថ្នាំវីតាមីនដែលយកមកធ្វើការចិញ្ចឹមមាន់ហ្នឹងគឺពុកម៉ែបងប្អូនអាចរកទិញបាននៅតាមកន្លែងកសិកម្មផ្សេងៗណាហើយចំពោះវិធីសាស្ត្រនៅក្នុងការធ្វើវិញគឺដំបូងឡើយហ្នឹងគឺគ្រាន់តែពុកម៉ែបងប្អូនធ្វើការយកដើមចេកហ្នឹងមកចិញ្ច្រាំឬក៏ហាន់ជាចំណិតស្ដើងៗទៅហើយយើងយកវាទៅដាក់នៅក្នុងធុងមួយមកបន្ទាប់មកយើងយកគ្រឿងផ្សំដែលនៅសល់ហ្នឹងចាក់ចូលទៅក្នុងធុងមួយនឹងដែររួចហើយធ្វើការច្បល់វាឲ្យសព្វល្អមកគឺជាការស្រេចហើយនៅពេលដែលពុកម៉ែបងប្អូនធ្វើការច្បល់វាហើយហ្នឹងគឺពុកម៉ែបងប្អូនអាចយកវាហ្នឹងមកធ្វើជាចំណីមាន់របស់យើងបានហើយនេះគឺគ្រាន់តែសម្រាប់ចំណីមាន់ចំនួន4-10ក្បាលណាពុកម៉ែបងប្អូនហើយបើសិនជាមាន់របស់ពុកម៉ែបងប្អូនច្រើនដែរយើងអាចធ្វើតាមនឹងទៀតទៅយើងបន្ថែមគ្រឿងផ្សំតាមចំនួនដែលយើងត្រូវការអញ្ចឹងណាបាទអញ្ចឹងចំពោះវីដេអូមួយហ្នឹងគឺខ្លីប៉ុណ្្នឹងឯងពុកម៉ែបងប្អូនជាចុងក្រោយខ្ញុំបានក៏សូមអរគុណចំពោះការទស្សនារបស់ពុកម៉ែបងប្អូនទាំងអស់គ្នាជាចុងក្រោយកុំភ្លេចជួយចុច like ចុច share និង subscribe channel របស់ខ្ញុំបានម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗទាក់ទងទៅនឹងកសិកម្មនិងការចិញ្ចឹមសត្វអីផ្សេងៗជាចុងក្រោយខ្ញុំបានក៏សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបន្តទៀត